ធ្វើបន់មុខស្រស់រកស៊ីធូ បើធ្វើបន់មុខជូររកស៊ីតាំង ធ្វើបន់មុខខឹងរកស៊ីខាត ហើយបើធ្វើបន់មុខស្អាត ស្អាតពីឥឡូវទៅតម្រងញោម ស្អាតរជាតិ។ បើអញ្ចឹងលើសលួសខ្វះខាតអី សូមអធិស្ឋានអភ័យទោស សូមប្រកេនពរ និងសុំចម្រើនពរ។ អីញោមញាតចង់សួរមួយម៉ាត់ ដែលស្គាល់អាត្មាអត់? អាត្មារៀននៅសាលានេះដែរតា អាត្មារៀននៅសាលានេះក្នុងឆ្នាំ93ដល់ឆ្នាំ95 1993ដល់1995 រៀននៅសាលានឹងឯងញោម ធ្លាប់ដើរកាត់ស្រុកភូមិញោមដែរតា ក៏ហើយដល់ឃើញគិតមកឥឡូវហ្នឹងឆាប់ដែរ តាំងពី93មកដល់2023 បាទ ចឹងលើសលុះខ្វះខាតអី សូមអធិស្ឋានណាញោមណា។ នមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ។ ទូលព្រះបង្គំខ្ញុំប្រករណាសូមលើកហត្ថាប្រណម្យបង្គំគោរពរំលឹកនឹកដល់គុណព្រះដ៏មានបុណ្យភគវន្តអរហន្តសម្មាសម្ពុទ្ធជាបរមគ្រូ ព្រមទាំងគុណព្រះធម៌និងគុណព្រះសង្ឃ ដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីតែប៉ុណ្ណេះ ដើម្បីកើតកើនចម្រើនជាពរជ័យដល់ប្រករណាប្រគុណម្ចាស់ញោមញាតពុទ្ធបរិស័ទទាំងអស់ ឲ្យបានសេចក្តីសុខចម្រុងចម្រើន រត់ទទួលទានចេតមានបានកើតកាលវិលគុំតិចតិជុំ សម្បត្តិស្ដុកស្ដំសម្បូរហោហៀ កុំឲ្យស្គាល់ក្រតោកយ៉ាក់លំបាកវេទនាកំព្រាកំសត់ប្រត់ប្រាស់សារពើជំងឺឈឺអាពាតបៀតបៀន មានទាំងប្រមាណក៏សូមឲ្យអស់ទៅ ត្រឡប់ទៅវិញ អាលាក់ជំងឺចោលនឹងមុខខ្លោងទ្វារនឹងទៅ កុំយកទៅតាមអី យកទៅបន់គុណអានិសង្សកុសលស្ពាយទៅផ្ទះ កុំយកជំងឺទៅណាញោម។ ជំងឺលហិតលហៃ ចុកដៃ ឈឺជើង ឈឺក្បាល ឈឺក្បូង ឈឺតសៃ ឈឺតសោង ឈឺលង ឈឺតាគៀក បោសបងកំពកអលោកកែវអលោកព្រះក្លងស្រែងបែងថ្ងៃ ទឹកនោមប្រៃ ទឹកនោមផ្អែម លើសឈាម លើសខ្លាញ់ លើសស្ករ លើសអាស៊ីតកុងសែ ជំងឺកាពះ ថ្លើមប្រមាត់ បេះដូង ឈឺចកេះ ឈឺជង្គង់ ឈឺចកា ឈឺស្មា ឈឺស្មង ឈឺខ្នង ឈឺក្បាលអី ឈប់ទៅ កុំឲ្យកើតមានអី ក៏សុំឲ្យជាសះស្បើយ ហើយជំងឺដែលថ្មីមិនទាន់មក ក៏សុំកុំឲ្យមក តាំងពីជំងឺផ្ដាសាយបាក់សី ជំងឺអេដស៊ីដា ជំងឺសា ជំងឺអ៊ីបូឡា ជំងឺកូវីដ កូវីដអូមីក្រុង ជំងឺអានស្ត្រាក់ កុំមកប៉ះ កុំមកពើប កុំមកពះប្រទះនឹងក្រុមគ្រួសារញោមឡើយ។ សូមឲ្យសុខភាពល្អទាំងអស់គ្នាដូចសេចក្តីប្រាថ្នា។ លំដាប់ពីនេះទៅ នឹងត្រូវលើកយកនៅព្រះធម៌មកថ្លាថ្លែងសម្ដែងចែកជូនជាទីសន្តាប់ដល់ញាតិសន្តាន សាធវោអស់លោកអ្នកសាធុសពបរោះប្រុសស្រីទាំងឡាយ កម្មវិធីបុណ្យដែលបានប្រព្រឹត្តទៅក្នុងពេលនេះ បបហេតុមកពីមានមនុស្សស្លាប់ ជាពិសេសឧបាសកព្រេងកំយឿនបានលាលោកនេះទៅលោកខាងមុខ។ យើងជាកូនជាចៅផៅសន្តានព្រៀងលៀនមានជីវិតរស់នៅ ក៏នាំគ្នាបំពេញកតបកិច្ចតាមបែបអ្នកនៅរស់ គឺធ្វើបុណ្យសន្ទានទៅតាមប្រពៃណីនិងសាសនា។ ឥឡូវកម្មវិធីបុណ្យនេះឲ្យឈ្មោះហៅថាបុណ្យតក្ខិណានុបទានខួបគម្រប់7ថ្ងៃ ហើយចុះអាម៉េចបានជាគេហៅថាបុណ្យ7ថ្ងៃ? ហើយអាម៉េចបានជាគេត្រូវធ្វើ7ថ្ងៃ? អាម៉េចបានជាគេហៅថាបុណ្យ7ថ្ងៃ? មកពីគេគិតពីថ្ងៃស្លាប់មកដល់ថ្ងៃនេះនិងថ្ងៃស្អែក វាត្រូវជា7ថ្ងៃ។ ចុះហេតុអីបានជាជ្រើសយកថ្ងៃ7នេះធ្វើ? មិនក៏មិនធ្វើថ្ងៃ5 ឬក៏ថ្ងៃ8ថ្ងៃ9ទៅ មិនក៏វាមានបុណ្យ7ថ្ងៃ? ចម្លើយនៃសំណួរនេះចាំឆ្លើយតាមក្រោយ។ ពុទ្ធបរិស័ទទាំងឡាយ ប្រពៃណីទំនៀមទម្លាប់នៃអ្នកកាន់ព្រះពុទ្ធសាសនានៅក្នុងព្រះរាជាណាចក្រកម្ពុជាយើង យើងឃើញថា ក្រោយពីមានមនុស្សស្លាប់ទៅ យើងនាំគ្នាធ្វើបុណ្យហើយធ្វើបុណ្យនេះមាន3បុណ្យក្រោយពីអ្នកស្លាប់ទៅអ្នកនៅរស់ធ្វើបុណ្យមាន3បុណ្យទី1ឲ្យឈ្មោះហៅថាបុណ្យមរណៈសង្គ្រោះបុណ្យទី2ឲ្យឈ្មោះថាបុណ្យជាបនកិច្ចបុណ្យទី3ឲ្យឈ្មោះថាបុណ្យតក្ខិណានុបទានទី1ដែលហៅថាមរណៈសង្គ្រោះឬអ្នកស្រុកអ្នកភូមិខ្លះគេហៅថាបុណ្យសពបុណ្យខ្មោចសំដៅទៅលើមានមនុស្សស្លាប់ដូច្នេះបុណ្យមរណៈសង្គ្រោះគេអត់បាច់ប្រាប់ភ្ញៀវទេឲ្យទៅលឺវាយអាកាំងវាយកងវាយខ្មោះឬក៏លើគេប្រកោកប្រកាសតាមមីក្រូដឹងតំណែងតាមមុខោសនៈស័ព្ទដឹងតំណែងតាមប្រព័ន្ធផ្សព្វផ្សាយយើងត្រូវទៅនាំគ្នាចូលមកហើយមិនបាច់ចាំគេអញ្ជើញទេគេហៅថាគេសង្គ្រោះដល់ក្រុមគ្រួសារអ្នកស្លាប់និងសង្គ្រោះដល់អ្នកស្លាប់សង្គ្រោះនេះលោកសំដៅទៅលើធម៌4យ៉ាងទី1ទានអ្នកមកដល់ចូលចាប់មគ្គផលតាមមានតាមបានចឹងទៅមិនមែនមានន័យថាគេចង់បានលុយកាក់ពីយើងទេក៏ប៉ុន្តែនេះបង្ហាញពីសេចក្តីស្រឡាញ់រាប់អានទី2បយវច្ចៈជួយស្មូតជួយសោតជួយពោលពាក្យពីរោះពិសាពន្យល់ណែនាំចៅអើយធ្វើអញ្ចេះណែក្មួយអើយធ្វើអញ្ចោះគ្នាកំពុងតែវាមានទុក្ខគ្នាកំពុងតែវាមានភ័យកំពុងតែវិលវល់ពីផលក្នុងចិត្តបើដូច្នេះហើយតលតែមានគេជួយឲ្យយោបល់ទី3ហៅថាសំអត្ថចរិយាប្រព្រឹត្តជាប្រយោជន៍ដល់គ្នានឹងគ្នា មានន័យថាមិនចាំតែគេជួលទេចេះអីក៏ជួយនឹងទៅអ្នកខ្លះចេះរៀបចំទៀនធូបបាយសីប្រៃមលូស្លាអ្នកខ្លះរៀបចំចង្ហាន់បណ្ណបាតរៀបចំផ្កាភ្ញីរៀបអ្វីអ្វីឲ្យតែចេះអីក៏រៀបនឹងជួយនឹងទៅគេហៅថាសង្គ្រោះទី3ឯទី4លោកហៅថាអត្តហៅថាសមានណត្តតាសមានណត្តតាទម្លាក់មានអ្នកទម្លាក់ខ្លួនឲ្យស្មើនឹងគេមានន័យថាអូខ្ញុំកុំឲ្យប្រកាន់ថាអញអ្នកមានជាងគេមិនទៅខ្វល់អ្នកក្រអញអ្នកធំមិនទៅខ្វល់អ្នកតូចលោកថាជីវិតមួយដូចគ្នាកើតមកជាតិធាតមួយចានរស់ប្រមាណស្លាប់ប៉ុណ្ណឹងអាទាំងអស់គ្រាន់តែមុនហើយនឹងក្រោយទេម្ដងគេម្ដងយើងមកដូច្នេះហើយមានតែអ្នកក្រហ្នឹងហើយហែសពអ្នកមានយកទៅបូជាមានតែអ្នកក្រហ្នឹងហើយធ្វើបន់សែងខ្មោចអ្នកមានតែអ្នកតូចហ្នឹងហើយហែអ្នកធំទៅបូជាបើដូច្នេះលោកថាការសង្គ្រោះគ្នាដោយមិនប្រកាន់ឋានៈវណ្ណៈខ្ពង់ខ្ពស់នោះទេធម៌4យ៉ាងនេះយើងមកចូលរួមបន់ក្នុងពេលថ្ងៃស្លាប់គេហៅថាបន់មរណៈសង្គ្រោះសង្គ្រោះដល់អ្នកស្លាប់រីឯសង្គ្រោះដល់ក្រុមគ្រួសារអ្នកស្លាប់គេហៅថាជួយកាត់បន្ថយឬក៏រំលែកទុក្ខអានឹងមានន័យថាគ្នាវាមានទុក្ខពីព្រោះម្ដាយស្លាប់ឬឪពុកស្លាប់ជីដូនស្លាប់ជីតាស្លាប់គ្នាវាមានទុក្ខមួយជាន់ហើយបើអ្នកស្រុកអ្នកភូមិមិនអើពើមិនអើតមិនឈ្ងោកគ្នាវាមានទុក្ខមួយជាន់ទៀតទុក្ខមួយម៉ែឪស្លាប់ទុក្ខទី2ព្រោះអ្នកស្រុកអ្នកភូមិគេមិនមកដូច្នេះហើយអញភ័ព្វម្លេះគេមិនអើតមិនឈ្ងោកបានជាលោកឲ្យអញ្ជើញមកជួយគ្នាវាម្ដងម្នាក់រស់នៅក្នុងសហគមន៍ជាមួយគ្នាត្រូវជួយគ្នាទៅវិញទៅមកជារឿងធម្មតានេះបុណ្យទី1គេឲ្យឈ្មោះថាបុណ្យមរណៈសង្គ្រោះគេធ្វើកាលពីស្លាប់ដំបូងបន្ទាប់មកទៀតគេធ្វើបុណ្យជាបនកិច្ចមានន័យថារៀបចំទុកដាក់សាកសពឲ្យសមគួរទៅតាមប្រពៃណីដូចជាអ្នកខ្លះគេយកទៅដាក់ក្នុងទឹកទន្លេអ្នកខ្លះយកទៅដាក់ក្នុងណែព្រៃព្រឹក្សាអ្នកខ្លះយកទៅបញ្ចុះក្នុងដីអ្នកខ្លះយកទៅបូជាដោយព្រះអគ្គីការរៀបចំទុកដាក់សាកសពតាមបែបណាដែលសមគួរតាមប្រពៃណីជាតិសាសន៍របស់ខ្លួនហ្នឹងអាហ្នឹងគឺជាការប្រពៃហើយមានន័យថាកូនចៅបានបំពេញកាតព្វកិច្ចល្អហើយណាញោមទោះបីយកទៅដាក់ក្នុងព្រៃឬក៏យកទៅបូជាយកទៅបញ្ចុះក៏ដោយគេហៅថាឈាបនកិច្ចទាំងអស់ហើយឈាបនកិច្ចនេះបានបុណ្យបានអានិសង្សខ្លាំងណាស់លោកសម្ដែងថាកាលពីពនាងពំពាចូលបរិនិព្វានទៅព្រះអរហន្តលោកទេសនាក្រែ5 ហើយពេលនោះលោកសួរសំណួរអំពីរឿងអានិសង្សបនសពដែលគេមកចូលរួមគេមកដាក់គ្រឿងសក្ការៈការភ្ញីធូបទៀនជាដើមបានបុណ្យបានអានិសង្សយ៉ាងណាលោកបកស្រាយថាបានបុណ្យច្រើននាំឲ្យបានសេចក្តីសុខសេចក្តីចម្រើនមានលៀបមានយសមានស័ក្តិមានបរិវារទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរអ្នកណាដាក់ធូបអ្នកណាដាក់ទៀនអ្នកណាដាក់ផ្កាដាក់ភ្ញីឬក៏ជួយហែជួយហមអមដំណើរទៅលោកថាគ្រាន់តែអ្នកណាមកដាក់ធូបដាក់ទៀនហើយមានសេចក្តីសង្វេគគិតក្នុងចិត្តថាអើទុក្ខំទុក្ខំវាជាទុក្ខអញ្ចឹងតែមានរូបមានទុក្ខម្ដងគេម្ដងយើងតែប៉ុណ្ណេះបានអានិសង្ស17កັບហើយបើសិនជាអ្នកណាពិចារណាថាអើយអនិច្ចំអនិច្ចំអត់ទៀងទេថ្ងៃនេះគេថ្ងៃក្រោយយើងថ្ងៃនេះក្រុមគ្រួសារគេថ្ងៃក្រោយក្រុមគ្រួសារយើងគ្រាន់តែគិតក្នុងចិត្តថាមិនទៀងមិនទៀងប៉ុណ្ណេះបានអានិសង្ស18កັບហើយបើគិតថាអនត្តាមិនអាចបង្កត់មិនអាចខាត់ខាំងរាំងរាប្រកបពជាវាបានវាមិនស្ដាប់យើងថាសក់អូយកុំស្កូវស្បែកកុំជ្រីងជ្រួញថ្មិញកំបាក់ខាត់វាមិនស្ដាប់ខាត់មិនបានប៉ុណ្ណេះណាញោមបានអានិសង្សនឹងឯង20កັບបើដូច្នេះហើយបានជាលោកថាអ្នកដែលមកបន់សពនេះបានអានិសង្សច្រើនអ្នកដើរហែមួយជំហានមួយជំហានទៅនឹងសុទ្ធតែបន់សុទ្ធតែអានិសង្សពិចារណាធម៌តាមខណៈនោះក៏ប៉ុន្តែអ្នកខ្លះក៏បន់តិចអញ្ចឹងទៅដែរបើសិនជាមករហើយគ្រាន់តែនឹកថាត្រូវជាបងប្អូនដែរបើអញមិនទៅទៅកុំឲ្យថាចិត្តវាមិនបានហើយវាគ្មានសូវជាអ្នកចង់បានបន់បានយល់ធម៌អាអីប្រមាណទេលោកសោតសោតទៅលោកទៅយើងមាត់ឲ្យវ៉ែទៅលោកទេសទេសទៅលោកទៅយើងមាត់ឲ្យចចទៅលោកបាំងស្គលបាំងស្គលទៅលោកទៅយើងជជែកគ្នាលេងទៅហែសពចឹងដែរគេសោតធម៌សោតទៅគេទៅយើងជជែកគ្នាមិនស្រួលសោចក្អាកក្អាយលេងចឹងទៅអានឹងវាអត់សូវបានបន់ប្រមាណទេញោមហើយបានតិចជាងគេលោកថាយុសកលបុត្រដែលកើតមកក្នុងគំនរទ្រព្យសម្បត្តិគឺជាកូនរបស់នាងសុជាតានាងសុជាតាបានសុំចង់បានបុត្រមួយទៅសុំអរិយនតាដើមជ្រៃហើយដល់ពេលទៅសុំទៅបានប្រអិនចាត់ទេវបុត្រឲ្យចុះមកកើតជាយុសកលបុត្រនេះមានទ្រព្យសម្បត្តិច្រើនស្ដុកស្ដំមានស្រីស្នំក្រមកាមានភ្លេងបំរើមានអ្នកបំរើឆ្វេងស្ដាំរស់នៅដូចជាស្ដេចលើគំនរទ្រព្យសម្បត្តិចាយមិនចេះអស់មិនចេះរលួសគេថាមកពីហេតុអីមកពីជាតិមុនគាត់នឹងចូលរួមតបូជាសពគេនឹងឯងចូលរួមតហែសពបូជាសពនឹងជួយក្នុងបន់ខ្មោចទាំងអស់ហៅពួកម៉ាក់4 5នាក់ទៅជួយទាំងអស់ហើយគេថាទៀតអានឹងហើយបានជាកើតមកមានទ្រព្យសម្បត្តិច្រើនឲ្យចុះអាម៉េចបានជាគាត់ជួបព្រះមុនគេឥឡូវនឹងបានបួសនិព្វានមុនគេទៅបាត់ណោះស្ដាប់ធម៌ព្រះបាននិព្វានមុនគេដោយសារអីថាបច្ច័យនេះមកពីគាត់នឹងជាអ្នកស្ដាប់ជាអ្នកពិចារណាធម៌ពេលបូជាសពនឹងពេលថ្ងៃមួយនោះបូជាសពមនុស្សស្ត្រីម្នាក់ដែលស្លាប់ទៅអនាថាយកទៅបូជាទៅឃើញសាច់បាញ់មិញនៅស្រស់ថ្លាស្អាតដល់ភ្លើងឆេះរោលដោយគោពពាលក៏បញ្យល់ប្រាប់គ្នាថាអ្នកទាំងអស់គ្នាមើលណែកាលពីមុនដបងស្អាតណាស់ឥឡូវនឹងដូចគោពពាលហើយអញ្ចឹងរូបរាងកាយគេយើងទាំងអស់គ្នានឹងអញ្ចឹងណាល្អមែនក៏ប៉ុន្តែទីបំផុតបានដៃអាចារ្យភ្លុកលេងជាមួយភ្លើងខ្ទេចអស់ហើយ។